Hello សួស្តីអ្នកទាំងអស់គ្នាបាទវិលត្រឡប់មកសារជាថ្មីមកកាន់ Channel Sokha បាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែកម្លែកទៅអ្នកទាំងអស់គ្នាបាទគឺរបៀបកាត់តរូបភាពតាមកម្មវិធី Pixellap បាទដែលប្រើទៅលើទូរស័ព្ទដៃបាទដូចអ្នកទាំងអស់គ្នាបានឃើញហ្នឹងគឺយើងធ្វើ logo style អក្សរ M បាទអក្សរ M style logo បាទហើយ channel របស់ខ្ញុំបាទមានបង្រៀនពីរបៀបកាត់តរូបភាពលើទូរស័ព្ទដៃដោយប្រើកម្មវិធី Pixellap ហើយមានបង្រៀនពីរបៀបកាត់តវីដេអូដោយលើទូរស័ព្ទដៃដោយប្រើកម្មវិធី KineMaster បាទហើយក៏មានចំណេះដឹងផ្សេងៗជាច្រើនទៀតអូខេកុំឲ្យខាតពេលវេលាយូរយើងចូលទៅតាមដានបងប្អូនគ្នាបាទ